មីតជាតីមេត្រីពុទ្ធោអើយប្រទេសឃើញជនជាតិឥណ្ឌាម្នាក់ចងកនៅខេត្តសៀមរាបនៅថ្ងៃទី13ខែឧសភាឆ្នាំ2023យោងតាមកំណែនៃ Facebook មួយដែលមានឈ្មោះថា Miami បានបង្ហោះឲ្យដឹងនូវរឿងរ៉ាវដ៏តក់ស្លុតមួយបន្ទាប់ពីបានឃើញជនជាតិឥណ្ឌាម្នាក់បានចងកសម្លាប់ខ្លួននៅឯខេត្តសៀមរាបដែលនៅជិតខ្លួនមានម៉ូតូដែលកំពុងតែលូអងរឹងលូមុងផងដែរ ដោយនៅក្នុងនោះគណៈនៃខាងលើបានបញ្ជាក់ឲ្យដឹងថាប្រតិះឃើញជនជាតិឥណ្ឌាស្លាប់ដោយចងកនៅក្រៅសាលាបឋមសិក្សាប្រវលភូមិប្រវលខុមតាយ៉ៃស្រុកសូតនិគមខេត្តស៊ីមរៀបមិនទាន់ដឹងមូលហេតុតើជាករណីកេតកម្មឬក៏ជាករណីអត្តឃាតព្រោះសពភាពពែកគណ្ដាលខ្លួនមកក្រមមានជាមហោដាមកើតហេតុនៅថ្ងៃទី13ខុសភា2023 បន្តពីឃើញនៅដំណឹងនេះប្រិមមជាច្រើនក៏បានសេໃຈរំលែកអណត្តដល់រូបគាត់ខ្លាំងមែនតើបើសិនជាជាករណីដែលធ្វើអត្តឃាតនោះមិនដឹងថាគាត់មានវិបត្តិអ្វីនោះទេដល់ឋានៈសំឡាប់ខ្លួននៅស្រុកគេបែបនេះតែបើជាករណីហេតុការណ៍វិញមិនដឹងថាមានគំនិតអ្វីបានជាសំឡាប់គាត់បែបនេះហើយណាមួយមិនបានយកអ្វីទៅនោះទេទាំងម៉ូតូនិងសម្ភារៈរបស់គាត់លក់គឺនៅទាំងអស់ ជាប្រទេសឃើញសອບជូនជាតិឥណ្ឌាដែលគាត់លក់មកលក់អង្រឹងគឺគាត់ចង់កលសម្រាប់ខ្លួននៅខែស៊ីមរៀបមិនដឹងថាជាករណីហេតុការណ៍ឬក៏អតិខិតនោះឡើយគឺពិតជាអាណិតខ្លាំងមែនតើចាអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា